សូមជួយแชร์ផងលោកតាសក់សបនំត្បែងបានបង្ហោះលើ Facebook អំពីឧស្សាហ៍បុរាណអាចព្យាបាលជំងឺ COVID-19 TNM ទូរទស្សន៍អនឡាញនំបងគីនៅកម្ពុជា TNM ព័ត៌មានពិតគ្រប់ទីកន្លែងយោងតាមគណនី Facebook ដែលមានឈ្មោះថាលោកតាសក់សបនំត្បែងបានសរសេរយ៉ាងច្បាស់ច្បាស់ថាត្រីសេះសមុទ្របុកលាយជាមួយទឹកដូងហើយឲ្យអ្នកជំងឺហូបអាចនឹងជាសះស្បើយនិងអាចសម្លាប់មេរោគ COVID-19 បានមិនត្រឹមតែប្រាប់ពីរូបមន្តឱសថបុរាណសម្រាប់ប្រើដើម្បីព្យាបាលកម្ចាត់ COVID-19 ទេគណនី Facebook ខាងលើនេះក៏បានប្រាប់ពីបាលីមន្តអាគមគាថាដើម្បីសូត្រកម្ចាត់មេរោគ COVID-19 ថែមទៀតនេះគ្រាន់តែជាការលើកឡើងរបស់លោកតាម្នាក់ដែលមានជំនឿលើឱសថបុរាណនិងរឿងអបិយជំនឿបណ្ដោះអ្វីដែលបងប្អូនត្រូវធ្វើគឺត្រូវចេះការពារខ្លួនឯងតាមការណែនាំរបស់មន្ត្រីជំនាញផ្នែកសុខាភិបាលបើមានករណីសង្ស័យត្រូវតាក់ទងទៅលេខ115ជាបន្ទាន់យកត្រីសេះសមុទ្រនឹងមកកំឡោចឲ្យក្រៀមឲ្យខ្លោចឲ្យក្រៀមហើយបុកឲ្យម៉ត់បុកឲ្យម៉ត់ហើយយកលាយជាមួយនឹងទឹកដូងណាពេលដែលអ្នកជំងឺនឹងកំពុងតែទៅដកខ្យល់ហត់គ្មានដង្ហើមនៅក្នុងពោះគ្មានដង្ហើមនៅក្នុងខ្យល់ក្នុងរាងខ្លួនណាក្នុងខ្លួនហ្នឹងសូមឲ្យអ្នកជំងឺនោះអ្នកឲ្យអ្នកជំងឺនោះហូបអាទឹកហ្នឹងទៅដោយប្រើមន្តគាថាបល័យដែលលោកឪបានឲ្យនោះសូត្រផ្លុំដាក់ទៅនោះឲ្យគាត់ហូបទៅមិនដល់5នាទីទេអ្នកជំងឺនោះនឹងជាហើយជាហើយជំងឺនេះគេពីដើមមកគេហៅថាជំងឺណែជំងឺនេះវាកើតមករាប់រយឆ្នាំហើយ100 200ឆ្នាំមុននេះណោះ100 200ឆ្នាំមុននេះជំងឺនេះបើកូនណាស្គាល់អរិញណែត្រីសេះសមុទ្រហ្នឹងមែនអាហ្នឹងល្អហើយយកលើកឲ្យប្រាប់ណាតាពីមុខទេត្រីសេះសមុទ្រហ្នឹងត្រូវយកមកកំឡោចឲ្យក្រៀមហើយក្រៀមហើយយកមកបុកឲ្យម៉ត់លាយជាមួយនឹងទឹកដូងតាពីមុខនឹងទេហើយថ្នាំនេះគឺត្រូវជាមួយនឹងអាការៈជំងឺមនុស្សណាដែលមានអារម្មណ៍ថាថប់ដង្ហើមក្អកក្នុងខ្លួនក្តៅស្ទិញក្តៅនឹងក្តៅនឹងហើយណែកាលណាយើងអត់បានមើលដំណាក់កាលដល់ថ្ងៃកំណត់របស់វាចាប់ផ្ដើមធ្វើទុកខ្លាំងហើយកាលណាធ្វើទុកខ្លាំងរត់ដង្ហើមដកអត់មានទេកងដកដង្ហើមអត់មានទេគឺថាដកញាប់មកហ្វឹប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 ណាជួយមិនទាន់គឺដាច់ខ្យល់ហើយអាហ្នឹងណាជួយមិនទាន់គឺដាច់ខ្យល់ហើយអញ្ចឹងបើសិនជាមានអាការៈកូនណាមានអាការៈឈឺប្រភេទនេះសូមឲ្យយកអាថ្នាំដែលលោកតាប្រាប់ហ្នឹងបុកលាយជាមួយនឹងទឹកដូងទៅដាក់ដេញណែអាត្រីដែលយើងបុកម៉ត់ហ្នឹងចូលទៅក្នុងទឹកដូងមួយកែវទៅទុកឲ្យវាមិនស្ទុះឲ្យវាចាញ់ជាតិសិនឲ្យវាចាញ់អាទឹកថ្នាំហ្នឹងសិនណាហើយយកទៅឲ្យអ្នកជំងឺនឹងទទួលទានទៅទទួលទានឲ្យភ្លាមនឹងរយៈពេលមិនដល់មួយនាទី2នាទីទេអាការៈរបស់អ្នកដែលហត់នឹងចាប់ដើមនេះឡើងវិញហើយលឿនណាស់ប្រកាយស័ក្តិសិទ្ធណាស់ហ្នឹងហើយអញ្ចឹងនាំគ្នាធ្វើទៅក្រៃលោណែកូនកូនណាដែលមានអាការៈអញ្ចឹងនឹងជាហើយប៉ុន្តែថ្នាំដែលលោកឪប្រាប់ហ្នឹងសម្រាប់តែអាការៈដូចលោកឪជម្រាបចឹងឯងសម្រាប់តែមនុស្សណាដែលមានអាការៈដូចលោកឪប្រាប់ពីព្រោះលោកឪអត់ដឹងថាអាស្អី COVID-19 ហ្នឹងវាមានអាការៈធ្វើឲ្យមនុស្សពិបាកអាម៉េចយើងវាអត់ដឹងវាអត់ដឹងទេហ្នឹងហើយអញ្ចឹងសង្ឃឹមថាកូនទាំងអស់គ្នាណែពេលដែលនាំគ្នាបានអាថ្នាំហ្នឹងហើយកុំភ្លេចណាកូនទាំងអស់គ្នាយកត្រីសេះសមុទ្រហ្នឹងទៅកំឡោចឲ្យម៉ត់ឲ្យម៉ាត់កំឡោចឆ្អើវាឲ្យស្រួយឲ្យម៉ាត់ហើយបុកឲ្យម៉ាត់លាយជាមួយនឹងទឹកដូងឲ្យអ្នកជំងឺហូបហើយត្រូវប្រើបល័យដែលលោកឪប្រាប់ដោយសូត្រថាតិសាណកៈ COVID-19 សោនុតតិវិកៈជាសំណាតិសាណកៈ COVID-19 សោនុតតិវិកៈជាសំវិកៈជាសំទៅទៅតាមកម្លាំងថ្ងៃបច្ចុប្បន្ននឹងឲ្យគាត់ហូបទៅជាអីឲ្យតែមានជំងឺហត់ថប់អញ្ចឹងហើយលើចៃរំលែកអញ្ចឹងក៏សូមឲ្យណែឆ្នាំនេះទៅជួយសង្គ្រោះមនុស្សលោកទាំងអស់ដែលមានអាការៈ
ដោយលោកអើជំរាបនឹងជាសះស្បើយទាំងអស់គ្នាឆ្លងផុតនូវគ្រោះមហន្តរាយទាំងអស់នេះគ្រប់គ្រប់គ្នាអើហើយអ្នកសាក់លបងទៅកូនកូននៅក្រៅស្រុកក្តីក្រៅប្រទេសក្តីដែលប្រទេសណាដែលមានអាការៈបបាក់កំពុងតែរងគ្រោះខ្លាំងបំផុតនៅអាជំងឺស្អីថប់ដង្ហើមប្រកាច់ប្រកបនេះសូមឲ្យសាក់លបងទៅបាជាគេនាំគ្នាផុតទាំងអស់គ្នាទៀតយើងក៏វាបានបន្តតាមនឹងដែរកូនដែលអ្នកយើងខំផ្សព្វផ្សាយនេះកូនឯងផ្សព្វផ្សាយបន្តបានបន្តទាំងអស់គ្នានេះហើយគេថាជួយសង្គ្រោះគ្នានោះ OS River Cambodia ឯកទេសជាបាសុខភាពសុភ័ណ្ឌនោះដល់មកភាព